អមុនមិនយើងមិនបានមិនសិនអញ្ចឹងទេមុនយើងក្បាលធាក់ជើងទេជើងក៏មិនកម៉ាហ្នឹងក៏មិនធំដែរតូចដែរទេហ្នឹងហើយធាក់ជើងមួយថ្ងៃ20ដែរទេឥឡូវធាក់ជើងណាកើតកើតទេព្រមសិនណានេះមិនចំណេញណាទេវាផាត់ខ្លៃភ្លើងទៅគ្មានចំណេញទេអាហ្នឹងមើលតាមមុខលបគេក៏ចង់អាហ្នឹងគេប្រើអាណាគេប្រើមិនសិនហ្នឹងប្រើទៅណាគេប្រើស្បាញ់ដៃស្បាញ់ដៃទៅស្បាញ់ដៃហ្នឹងទៅបានជាជពតទេស្បាញ់ជពតអញ្ចឹងណាតែពេលយើងខ្ញុំតបានអាហ្នឹងទៅហ្នឹងហើយបើមានស្អីធ្វើមិនតាហ្នឹងរហូតហ្នឹងទៅអាជីវិតហ្នឹងទៅមុនខ្ញុំធ្វើជាការដល់តែពេលជាការដល់ពេលដីគេយើងគេយកហ្នឹងទៅយើងឈប់តែយើងមកធ្វើអាហ្នឹងវិញទៅមុនខ្ញុំធ្វើជាការតាការមុនធ្វើជាការថ្ងៃតែមួយនេះទេដល់តែពេលខ្ញុំប្រៃខ្ញុំស្បាញ់អានេះខ្ញុំតបានសោតបាញ់ដៃយើងណាតបានសោតហ្នឹងដល់តែពេលយើងមើលទៅខ្ញុំធ្វើទៅមិនរួចខ្ញុំទិញមួយទៀតយ៉ាងនេះទៅបាញ់ពីអ្នកនៃពុនទៅបាញ់កង្កាច់មកកៃខូចអត់បាន5ដបបាន10អីហើយបាញ់បាន10ហ្នឹងវាផាត់ទៅគ្មានចំណេញបាន10000ជាងហ្នឹងឯងមិនបានម៉ានទេរងហើយយើងຕົកកម៉ាយើងលើឲ្យគេបានតម្លៃគាត់បានតែ30ហ្នឹងមកយើងផាត់ភ្លើងផាត់នេះទៅកម្រើរបស់ទៅគ្មានបានប្រមាណទេហ្នឹងឯងរងហើយយើងឥឡូវតាំងពីកូវីដមកបាននៅតែ30 35រហូតមកដល់ឥឡូវធាក់ថា29ផងឥឡូវមកវាអត់បានទេយើងនឹងបានអីរកអីទៅមុខណាតែមានអីមើលយើងទៅហើកាណាមានតែត្បាយហ្នឹងមករហូតហ្នឹងទៅព្រោះថ្លៃថោកក៏ញើញនៅត្បាយធ្វើមិនទៅអីកើតឥឡូវការក៏ទៅអត់មានលវលអីផងបាទអញ្ចឹងទៅមានអ្នកត្បាយមានអ្នកខាងរបស់ឲ្យយើងអញ្ចឹងទៅណាហ្នឹងហើយការបើគេនៅតតលទៅគេខាបតាគេមានអាយើងឈ្មោះអាយើងខានខាពីកោបិតាអញទៅគឺយ៉ាងខ្ញុំអត់ទេខ្ញុំខាអញ្ចឹងដល់ម៉ោងនេះកូនខាឲ្យទៅស្បាញ់រហូតអញ្ចឹងទៅឯងចំពោះវិញយើងយកពីណាមកអុយហ្នឹងគេយកពីសាអូសៃយើងមកទៅយើងចាំទិញគេតហ្នឹងទេយកគេហ្នឹងទៅណាដូចថាយើងអត់មានលុយយើងបដាក់គេអញ្ចឹងទៅដាក់គេម្ដងយើងមានលុយប៉ុន្មានយើងឲ្យគេប៉ុណ្ណឹងទៅដល់ពេលយើងមានលុយទៀតឲ្យគេទៀតទៅគ្រប់ទៅទីទឹងតងទៅតាមសិនវាយ៉ាងដូចវាហត់យ៉ាងយើងដាក់លមូយ៉ាងទៅវាហត់មើលលមូយើងតងហ្នឹងយើងតងទៅ1000 1000ហ្នឹងយើងត្បាញមើលគេត្បាញលហាមើលគេត្បាញថា20ប្រមាអីតែមួយខែជាង2ខែវាហើយត្បាញលហាអញ្ចឹងតែអត់ខូចអញ្ចឹងព្រោះយើងមានស្អីកូនទៅរៀនទៅណាត្បាញទៅយើងដឹកទៅតាមបាយដល់30កូនទៅរៀនហើយគាត់ធូរវារៀនជាប់ហ្នឹងទៅអាចវានៅផ្ទះហ្នឹងទៅបានជួយយើងខ្លះបើយើងមិនរកអាហ្នឹងបានអីរកបានឯហូបទៅអីយើងទៅកាយយើងច្នះនេះក៏ទៅឈឺទៅរកអីកើតទៅស្បាយហ្នឹងទៅខ្ញុំមានកូន3នាក់នោះមានបងគេមួយទៀតទី2នៅរៀននៅតនយើងនេះធ្វើច្បារនេះហើយមួយទៀតនៅរៀនកោះនេះទេ